សូមអរណាស់ទាំងអស់គ្នាជួយចុច Subscribe ផងណារួចហើយចុចសញ្ញាបាទសូមគោរពនិងជំរាបសួរពុកម៉ែបងប្អូនមិត្តភក្តិទាំងអស់គ្នាបាទខ្ញុំសិតម៉ូតូលេងហ្នឹងហើយវិលមកជួបខ្ញុំសារថ្មីម្ដងទៀតហ្នឹងហើយអ្នកគ្នាគឺខានផុសវីដេអូយូខានធ្វើវីដេអូយូហើយវាលក្ខណៈថាចូល10ថ្ងៃអីដែរគឺដោយសារថាហ្នឹងហើយអត់មានវីដេអូផុសខ្ជិលធ្វើហ្មងអ្នកគ្នាអត់សូវមានពេលដែរហើយណាមួយគ្រឿងលេងក៏ពេកកប៉កពេកកប៉ងក៏កប៉ងពេកគ្រឿងលេងមួយមួយក៏យក1 1 2អីចឹងណាអញ្ចឹងដែរដែរអញ្ចឹងយើងកុំធ្វើកុំឲ្យសាំអ្នកគ្នាមើលទស្សនាអីណោះហ្នឹងហើយអញ្ចឹងអ្នកគ្នាកុំខាត់ពេលលេងយូរខ្ញុំចង់នាំមិត្តភក្តិគ្នាមកទស្សនានៅអំពូគុជថ្មីហ្នឹងហើយដែលខ្ញុំទំកំងហើយខ្ញុំធ្លាប់ផុសវីដេអូកាលមុនហ្នឹងតែកាលមុនហ្នឹងខ្ញុំគ្រាន់តែយកវីដេអូមកផុសទេហើយខ្ញុំក៏បានបកប្រែដែរយកមកថៃទៅទាំងថៃហ្មងហ្នឹងហើយឥឡូវគឺខ្ញុំបានយកមកហើយព្រោះខ្ញុំគិតថាបើចឹងខ្ញុំបកប្រែអញ្ចឹងខ្ញុំអត់បានរីវីវលើក្រោយទៀតទេអញ្ចឹងខ្ញុំយកមកទុករីវីវខ្លួនឯងហ្នឹងហើយអញ្ចឹងអ្នកគ្នាខ្ញុំសូមណែនាំភេទរបស់គ្នាអំពូគុជនេះគឺវាហ្នឹងហើយកម្លាំងរបស់វា12វ៉ាត់ណាហើយលក្ខណៈពិសេសរបស់វាអ្នកគ្នាគឺឃើញហើយនេះមានកន្លែងបែងចែកប្លោះកដាលកន្លែងបែងចែកប្លោះកដាលហ្នឹងគឺសម្រាប់ភ្លើងហ្វាកូតអំពូគុជហ្នឹងវាមានហ្វាកូតហ្នឹងអ្នកគ្នាអញ្ចឹងយ៉ាវាប៉ះខ្សែតកាប់អ្នកគ្នាបាទចឹងយើងទៅទស្សនាវីដេអូហ្នឹងហើយខ្ញុំនឹងបិទភ្លើងហើយថតជាលក្ខណៈឲ្យវាឃើញភ្លើងពណ៌ហើយអ្នកនាងចឹងយើងមកតវីដេអូយើងម្ដងទៀតថ្ងៃឥឡូវខ្ញុំដាក់កាមេរ៉ា2តែម្ដងដើម្បីស្រួលថ្ងៃខាងមុខគឺ GoPro ហើយខាងនេះគឺទូរស័ព្ទរបស់ខ្ញុំ Vivo បាទចឹងខ្ញុំនឹងឲ្យមិត្តភក្តិរបស់គ្នាមកមើលអំពូលគុជដែលវាមានភ្លើងពណ៌នេះចាគឺអានេះគឺវាមានប្រាដុំហ្នឹងហើយដុំនេះគឺវាប្រាដុំភ្លើងរបស់វាហើយកន្លែងនេះមានដាក់ជា LED ហ្នឹងហើយ LED ហើយ9 1 10 3 6 3អានេះប្រហែលជាឆ្នាំរបស់វាហើយភ្លើងរបស់វាគឺមាន3តង់គឺខាងក្នុង1តង់ខាងក្នុងមានពណ៌មួយណាហ្នឹងហើយពណ៌កាឈូកហើយពណ៌ខាងមុខខៀវហើយខាងនេះគឺកាឈូកមិនដឹងអីមិនដឹងខ្ញុំគាត់សូវដឹងទេនេះតែជួយតិចអានេះភ្លើងវាមើលទៅដូចច្រានជន់ដែរអ្នកនាងហើយកន្លែងនេះខៀវគឺហ្នឹងហើយមានភ្លើងដូចរាងច្រានជាងសេរីមុនទៀតណោះនេះណាហើយហ្នឹងហើយគឺភ្លើងពណ៌អញ្ចឹងហើយវាគឺដូចសេរីមុនអញ្ចឹងអ្នកនាងគឺអ្នកនាងឃើញហ៎វាអាចបើកភ្លើងផ្លេតបានឃើញហ៎អើឥឡូវខ្ញុំបិទភ្លើងមួយផ្លេតដើម្បីឲ្យអ្នកនាងដឹងថាភ្លើងរបស់វាភ្លឺពេលល្ងិតវាស្រស់ស្អាតប៉ុណ្ណាគេណាគ្នាស្អាតកប់ស្រីភ្លើងពណ៌ស្អាតហើយខ្ញុំនឹងឲ្យមើលភ្លើងហ្វាកូតរបស់វាអ្នកគ្នាបាទជួយយកបើកភ្លើងវិញអានេះកូតហ្វាអានេះវាហ្វាពេលយើងបើកភ្លើងតម្លាក់ទៅគឺវាភ្លឺតែក្រៅមួយឯងហើយអានេះសូមបញ្ជាក់អានេះអត់មានញាក់ណាអានេះពេលយើងបើកកូតអានេះហ្វាហ្វាគឺវាភ្លឺម្ដងដល់2លើផងក្រៅផងស្អាតហ្នឹងហើយអ្នកនាងគឺគុជនេះគឺអត់មានញាក់ទេហើយមើលផ្នែកខាងក្រោយវាដូចជាស្អាតជាងមុនមែនតើអ្នកនាងបាទស្អាតមើលអានងអ្នកគ្នាបើសិនជាអ្នកទាំងគ្នាចាប់អារម្មណ៍នៅអំពូលគុជសេរីមុនក៏បានដែរណាសេរីមុនក៏មានដែរតែមួយថ្ងៃពីរថ្ងៃទៀតមកដល់ហើយខ្ញុំអត់តន់បានកំងមកដល់ទេអាសេរីមុនហ្នឹងអត់តន់មកដល់ហើយអ្នកគ្នាសេរីនេះគឺរៀងថ្លៃជាងមុនតិចណាថ្លៃជាងមុនតិចគឺតម្លៃវាអាចរៀងក្រៅដែរហ្នឹងហើយវាថ្លៃជាងមុនប្រហែលជាប្រហែល5ដុល្លារហ្នឹងណាណាប៉ុណ្ណឹងអ្នកគ្នាណោះហើយព្រួយវាមានភ្លើងហ្វាកូតខុសពីមុនស្អាតហ្នឹងហើយអាមុនវាអត់មានភ្លើងហ្វាកូតទេភ្លើងបាញ់ទៅមូលដូចភ្លើងប៉ិលសម្រាប់ខ្ញុំក៏បានមើលផ្លូវដែរបញ្ហាវាភ្លឺយ៉ាងខ្លាំងដែរអាចមើលផ្លូវបានច្បាស់អូខេអ្នកគ្នាចង់វីដេអូខ្ញុំដូចជាអស់ហើយមានតែប៉ុណ្ណឹងឯងអ្នកគ្នាណោះស្អាត
nhóm trong đâu đã đáy nè, mời tao đi hàng xa thôi. Cặp xí đi đi. À, trong này nếu xong mà video review ca review cốt bằng nhóm xong và chọc bằng năng nặng nha, hay bà xin dưới trong đăng tầm lại cương cốt ấy năng, hay nặng nha ai comment xuống khẳng cao mát năng này. Comment xuống khẳng cao mát bà xin dưới trong đó trong đăng bị tầm lại vía hay năng này năng ấy. Trong complete nặng nha bà xin dưới trong rộng cương lên mà tôi ấy ai tầm nẹ tổng nhóm mát bán xin mà tôi lên từ sắp ở xôn xa muối bây giờ của muối bốn ngay nhóm đã đạt lời con nâng tèm đó. Hay gọi á chạy link từ Facebook page bỏ nhóm nhưng mà đạn là cầm nâng hay lấy chủ xăm là cầm nâng đáy nào nhé bà chân ca đi ví dụ cứ bà chân ca đi ví dụ cô dụ bỏ nhóm xong mà bật chọc tập năng nó nè nha bà nâng ấy chân video bỏ nhóm ở hay nè nha xong mà bật chọc video bật năng bà bye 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 bà.